សហជីព General Support Union NPO Posee ក្នុងទីក្រុងតូក្យូប្រទេសជប៉ុនអំពាវនាវឲ្យពលករខ្មែរដែលកំពុងបម្រើការនៅប្រទេសជប៉ុនប្រុងប្រយ័ត្នខ្ពស់ពីសម្ពាធការងារបន្ទាប់ពីពលករខ្មែរម្នាក់ធ្វើអត្តឃាតដោយទទូចរងនូវសម្ពាធការងារធ្ងន់ធ្ងរពេកដែលមិនអាចដោះស្រាយបានសមាជិកសហជីព General Support Union NPO Posee ក្នុងទីក្រុងតូក្យូអ្នកស្រី Maitakemora បានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាមន្ត្រីស្ថានទូតខ្មែរបានប្រាប់អ្នកស្រីថាពលករខ្មែរក្នុងប្រទេសជប៉ុនដែលបានស្លាប់ឬធ្វើអត្តឃាតមានប្រហែល100ករណីមកហើយក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះប៉ុន្តែអ្នកស្រីអះអាងថាករណីដែលបានកើតឡើងទាំងនោះមិនសូវទទួលបានការដោះស្រាយពីខាងភាគីក្រមហ៊ុនឲ្យបានត្រឹមត្រូវស្របតាមច្បាប់ការងាររបស់ប្រទេសជប៉ុននោះទេដោយជារាជាការរៀបចំបុណ្យសពឬការផ្ដោតសំណងជូនជូនពលករដែលស្លាប់នោះជាដើម។ អ្នកស្រីតាគេមូរ៉ាអះអង្គដោយសុំមិនបញ្ចេញឈ្មោះក្រុមហ៊ុនដែលបានធ្វើឲ្យកម្មគរបស់ខ្លួនធ្វើអត្តឃាតនោះថាខាងក្រុមហ៊ុនមិនចង់រៀបចំកម្មវិធីបនសពឲ្យកម្មគផ្នែកច្បាប់ដែលបានស្លាប់ដែលបានសម្លាប់ខ្លួនរូបនោះតតាមប្រប័យនៃផ្លូវនេះទេព្រោះខាងក្រុមហ៊ុនមិនចង់ចម្លាយលួយរបស់គេប៉ុន្តែដោយមានការទៀមទាពីក្រុមសហជីពទៅខាងក្រុមហ៊ុនយល់ព្រមរៀបចំពិធីបនសព ជួនពលកោខ្មែររូបនោះទៅតាមប្រប័យនៃព្រះពុទ្ធសាសនាសមាជិកសហជីពក្នុងទីក្រុងតូក្យូរូបនេះបញ្ជាក់ថាក្រុមសហជីព General Support Union NPO Posee ក្នុងទីក្រុងតូក្យូនឹងរៀបចំជួយរកយុទ្ធធរជួនកម្មគករូបនេះជនិតនៅពេលដែលខាងក្រុមគ្រូសាស្ត្រស័ព្ទតាក់ទងមកសហជីពដើម្បីឲ្យជួយតាក់ទងនិងផ្សព្វផ្សាយជាពិសេសគឺបញ្ហាផ្ដោលសំឡងលើកម្មគកជាដើមព្រោះថាកន្លងមក ក្រុមហ៊ុនមួយចំនួនតែងតែផ្ដោសម្ណងមិនត្រឹមត្រូវទៅតាមច្បាប់កាងាដែលកម្មគកគួរទទួលបានប្រពន្ធដដែលបន្ថែមទៀតថាករណីកម្មគកដែលបានស្លាប់ខ្លួននេះក៏ប្រហែលជាអាចនឹងកើតមាននៅតាមក្រុមហ៊ុនផ្សេងផ្សេងទៀតដែរដូចនេះប្រសិនបើមានករណីទូទាត់សម្ណងជូនកម្មគកដែលបានស្លាប់នេះមិនត្រឹមត្រូវទៅតាមផ្លូវច្បាប់កាងារបស់ប្រទេសជប៉ុនហើយបើសាច់ញាតិជន់រងគ្រោះ មកសុំជំនួយផ្លូវច្បាប់ពីក្រមសហជីពនោះអ្នកស្រីនឹងជួយរកយុទ្ធធម៌ឲ្យអស់ពីផលិតភាពតែម្ដងអ្នកស្រីមៃតាគេមូរ៉ាអំពីវ نيه ឲ្យពលករខ្មែរដែលកំពុងបម្រើការងារនៅក្នុងប្រទេសជប៉ុនទាំងអស់តេតងទៅក្រសួងការងារជប៉ុនឬតេតងទៅក្រមសហជីព General Support Union NPO Posee ក្នុងទីក្រុងតូក្យូប្រសិនបើពលករខ្មែរទាំងមានបញ្ហាផ្សេងផ្សេងដូចជាការគៀបសង្កត់ឬការធ្វើទុកបុកម្នេញណាមួយពីខੰងថៅកែក្រុមហ៊ុន ដែលខ្លួនកំពុងបំរើការងារជាដើមកាលពីថ្ងៃទី7ខែមករាឆ្នាំ2022ពលករខ្មែរភេទប្រុសម្នាក់ដែលគេសំមិនបញ្ចេញឈ្មោះបានធ្វើអត្តឃាតដោយចងកសម្រាប់ខ្លួនក្នុងផ្ទះជួលស្ថិតនៅក្នុងខេត្តកាណាការាវ៉ាប្រទេសជប៉ុនដោយរងនៅសម្ពាធការងារធ្ងន់ធ្ងរពីខាងក្រុមហ៊ុនបន្ទាប់ពីពលករខ្មែររូបនេះបានបំរើការងារអស់រយៈពេលប្រមាណជាង2ឆ្នាំកន្លងមក កាលពីចុងខែធ្នូឆ្នាំ2020กระทรวงការងារនិងបណ្ដាវិទ្យាសាស្ត្របានមកបង្ហាញរបាយការណ៍របស់ខ្លួនថាក្រុមហ៊ុនដែលមានសិទ្ធិបញ្ជូនបុ្លកករខ្មែរទៅធ្វើការនៅប្រទេសជប៉ុនមានចំនួនដកទៅ114ក្រុមហ៊ុនហើយនៅពេលនេះដោយជាក្រុមហ៊ុន Yumen Power ជាដើមក្នុងនោះកម្ពុជាបានក្លាយជាប្រទេសបញ្ជូនបុ្លកករទៅធ្វើការនៅក្រៅប្រទេសលំដាប់លេខរៀងទី7ក្នុងចំណោមប្រទេសចំនួន15ផ្សេងទៀតដែលបញ្ជូនបុ្លកករទៅធ្វើការនៅប្រទេសជប៉ុន